ជម្រាបសួរបងប្អូនបងប្អូនមេត្តាសុខសប្បាយចិត្តទេចាថ្ងៃនេះបានគ្រីមក្រោះបងប្អូនមកជិះឆ្ងាយជំនាញអ្នកខ្ញុំទាំងអស់គ្នាបានតាពាំងជ្រក់តែតាពាំងបានម្ដបនឹងឯងថ្លៃបងប្អូនម្ដបនឹងដល់ប្រហែលនេះ700ជា780សេនណាបងប្អូនចាថ្លៃមែនទែនសាមុនមុនខ្ញុំទិញតែ300ជា400ពេល5 6ឆ្នាំមុនណាប៉ុន្តែឥឡូវវាបានឡើងថ្លៃណាស់សំណប់ចិត្តអើយចាប៉ុន្តែមិនដឹងប្រាក់ខែឡើងអត់ទេអូយ please use PM អូយ use PM តាមកជិញចេះនេះផងចេះនេះផងកំប៉ុងអស់បាត់ហើយមិនទៅម្ដងមានតែសិតបងប្អូនមិនឃើញផ្លាកហ្នឹងមកចង់ខ្លួនរត់ទៅទឹកទឹកហ្នឹងអស់មកពីថៃចាមកពីថៃមកថៃឡែននឹងស្មានមកពីវៀតណាមមកពីថៃតា
nó bắt